មកអោយបងប្អូនទាំងអស់គ្នាប្រអប់ចេញថ្ងៃច័ន្ទបាទថ្ងៃទី29ខែ7នេះគឺល្អមែនទែនតែម្ដងយើងចូលមកមើលមកហើយមិនមានតែប្រអប់ទៀតគឺមាន2អញ្ចឹងប្រអប់ដែលត្រូវចេញខ្ញុំប្រាប់ឲ្យហើយហ្មងគឺ highlight continent នេះនឹងចេញអានេះគ្រាន់ highlight card ទេណាហើយក្រៅពី highlight card នោះគឺបាទ show time នេះ3រូបនឹងមាន Omo មាន Depot មាន Rodriguez បាទជើងចាស់យើងត្រឡប់មកវិញឯខានឃើញយូរមួយទៀតនេះគឺ National Team Selection ជម្រើសជាតិអង់គ្លេសគាត់ទៅលើជម្រើសជាតិអង់គ្លេសប្រកាសពីបងប្អូនយើងដឹងថាចេញណាគេហ្នឹងគឺនេះបាទ David Beckham Lampard មួយទៀតហ្នឹង Steven Gerrard របស់យើងអូខេអាហ្នឹងប្រហែលចេញថ្ងៃច័ន្ទណាហើយមានបងប្អូនយើងមួយចំនួនសួរដែរថានេះ Welcome Login Bonus ហ្នឹងធ្វើម៉េចទៅបានអាហ្នឹងគឺបានតែអ្នកដែលចូលលេង account ថ្មីនិយាយទៅ account ថ្មីជ្រើងហ្មងទៅបង្កើតមកថ្មីថ្មីក្តៅក្តៅហ្មងទៅយើងទទួលបានបងប្អូនទាំងអស់គ្នាអាហ្នឹងគេរបស់ free គេឲ្យតែអ្នកដែលលេង account ថ្មីថ្មីទេអញ្ចឹងយើង slash យើងចូលទៅ review របស់ផ្លាករបស់យើង wow ក្នុងនេះលុយខ្ញុំនិយាយមែនណាតំនេះ crew saka stone ខ្ញុំសុំលឿនលឿនណាបងប្អូនសើស្គាល់គុណភាពណារ៉ូទ្រីហ្នឹងសើកំពូលល្អតែក្រៅពីហ្នឹងអត់ទេ3រូបនេះអត់ល្អទេខ្ញុំថាល្អប្រអប់ហ្នឹងមានរ៉ូទ្រី Mbappe Stone ជាមួយនឹង Tony Kroos អញ្ចឹងខ្ញុំ review Mbappe 1នឹងចានដៅកាត Euro wow លេងស្លាប់ឆ្វេងនិយាយទៅលេងណាក៏បានដែរការពិតទៅឲ្យតែបងប្អូនឆ្លាញ់តែក្នុងនេះនេះគឺ Winger Prolific Winger អញ្ចឹងគឺលេងស្លាប់ហ្មងដឹងតែលេងស្លាប់ល្អជាងដាក់ប្រយុទ្ធបើសិនជាដាក់ប្រយុទ្ធគាត់រៀងខុសរ៉ូបន្តិចតែនៅតែគុណភាពអញ្ចឹងសម្រាប់ Mbappe បាទចង់បានអានិនចានដៅនេះមានពាក់មុខពាក់អីមកហើយwow row 3ខ្ញុំសើបាញ់និយាយ rating នឹង100បើមិន100គត់ក៏101ដែរទោះបីជាការ highlight ក៏ដោយខ្ញុំជឿថា rating ដ៏ខ្ពស់ stone អី Tony Kroos អីនឹងសិតតែល្អល្អបងប្អូនទាំងអស់គ្នាបាទសូមបាច់រៀបរាប់ទេយើងទៅបន្តព្រោះអីមានពីប្រអប់ចឹងច្រើនដែរយើងចូលមកមើល highlight card អង់គ្លេសវិញ worker ល្អ Trippier ល្អយើងសើស្គាល់គុណភាព Declan Rice ក៏ល្អដែរគុណភាព Tony Konsa Ramsdale Guhi Mino បាទMino និយាយមែនតែធីងតិចទេតែលេងល្អទេតាចេះតែឡាប់ចេះអីលេងរត់ទៅមកឆាប់បាល់ឆាប់អីមកឆ្ងាញ់បើចេញ rating 100វិញនឹងល្អមិននិយាយមែនណា Mino ចេញ show time វិញនឹងកប់ Guhi wow លេងអាស្រា frontman ចាប់និយាយមែនខ្សែការពារលេងអាស្រា frontman ពិបាកចឹង Guhi ចាប់ហើយហើយ line card អង់គ្លេសខ្ញុំមិនដឹងថាកម្រិតណាទេតែបើនិយាយពីល្អគឺដឹងតែល្អមកយើងចូលមកមើល show time របស់យើង Oh my G សុំដំបងនេះ Rodriguez James Rodriguezបងប្អូនដឹងហើយចំនួនគាត់ឡើងនៅ World Cup Top Scorer បានលេងនៅរៀលនៅអីហ្នឹងតោះឥឡូវនេះនេះព្រឹត្តិការណ៍នៅកូប៉ានេះលេងគាត់ល្អឡើងជើងអាស៊ីសអីរបស់គាត់មកអេមអញ្ចឹងទៅក៏វិលមកវិញទៀតបាទបងប្អូននៅស្រឡាញ់អាចចូលបានគាត់លេងស្លាប់ស្ដាំទេហើយលេងកណ្ដាលបានលេង CMS អីអេ MS ហ្នឹងគាត់អាចលេងបានព្រោះគាត់ចែកបាល់នៅកណ្ដាលក៏បានដែរសម្រាប់ James អ្វីដែលល្អយើងមើលក្នុងនេះណាគឺទាត់កោគាត់កោងចែមល្អមែនទែនតែម្ដងហើយខ្ញុំអត់ដឹងថាមាន skill ពិសេសអីមកមួយតែតាមដែលមើលគឺអត់មាន skill អីពិសេសដូចជា skill passing ឬក៏ blip color ឬក៏ finishing អីប្រហែលជាអាចនឹងអត់ទេអត់មានតែច្បាស់ 100% បងប្អូនទាំងអស់គ្នាព្រោះយើងអត់ដឹងទេសម្រាប់ការចែម Rodriguez នេះអញ្ចឹងសរុបមកវិញចំណុចល្អរបស់គាត់គឺមានតែ2ទេទាត់កោងហើយមួយនឹងប៉ះបាល់តែល្បឿនទឹកឈាមអីគាត់ចាស់ហើយដឹងហើយឥឡូវហៀងស្ទុបអីបាទបន្តមកទៀតដេប៉ូលខ្ញុំមិនដឹងថាម៉េចប៉េះចេញដេប៉ូលមកទេដេប៉ូលនេះតាមដែលមើលទៅក៏អត់មាន skill ពិសេសឲ្យមកជាមួយដែរតែដេប៉ូលនឹងអង្គរៈមេស៊ីលេងបានគ្រប់រូអាម៉ាតរ៉ាំងលេងកន្លែងណាក៏បានខ្ញុំសឹងថាបាញ់និយាយពីគាត់ទេព្រោះគាត់ធម្មតាទេនិយាយមែនកីឡាករធម្មតាទេល្មមល្មមមិនខ្លាំងទេដានីអូម៉ូវ៉ាវដានីអូស្មូនេះអូល្អ finishing គាត់ញាក់បាល់អីនឹងមកឆ្ងាញ់ហើយលបឿនក៏មិនអន់ប្រមាណដែរបងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនជាស្រឡាញ់អូម៉ូចូលបានព្រោះអូម៉ូមាន skill ពិសេសមកមួយហ្នឹងគឺ finishing អូម៉ូមានអញ្ចឹងការទាត់ទីរបស់គាត់គឺខ្លាំងជាមួយនឹងការតមួយហ្នឹង show time ហ្នឹងអញ្ចឹងបងប្អូនយើងស្រឡាញ់អាចរ៉េបានអូម៉ូលេង AMS លេងស្លាប់ឆ្វេងលេងស្លាប់ស្ដាំបានប្រហែលជា boost position ស្រួលដាក់ប្រយុទ្ធបានទៀតនេះបាទគឺមកថ្ងៃច័ន្ទហ្នឹងបាទ continental ហ្នឹងឥឡូវយើងទៅបន្តមួយទៀតហ្នឹងគឺអូ legend របស់យើង welcome back មកវិញជាមួយនឹងfriend Lampard បាទកឡូលីចិន3នាក់ fit គ្នាហ្នឹងយើងនិយាយម្ដងមួយយើងចូល Lampard មុនអត់មានស្អីទេ Lampard ហ៎រៀងជឿបន្តិចតែចែកបាល់នឹងដូចជុះសង្ឃរីហើយទាត់អីក៏បានដែរ Lampard បងប្អូនយើងស្គាល់កម្រិតគាត់អីចែកបាល់ទាត់ទីគឺធ្វើបានតែរៀងស្ពឹងបន្តិចហើយឆាបបាល់អីពីគេអីអតាក់បាល់អីក៏មិនសូវខ្លាំងដែរនេះគឺ Lampard ហត់មាន skill ពិសេសអីទេមួយទៀតជឺរ៉ាត់អើយាយមែនដឹកឃើញជំនាន់ហ្នឹងគឺមកគ្នាគាត់ហ្នឹងគឺលែកមានបានពៀនស្អីមួយទេបាទនៅអង់គ្លេស
ូលរ៉ាត់ក៏ល្អដែរដូចតែឡាំផាតហ្នឹងនិយាយទៅសើថាកីឡាករតែមួយពីរហ្នឹងនៅក្នុង eFootball យើងព្រោះលេងអីដូចគ្នានេះបោកទូបោកបោកទូបោកហើយយើងមើលទៅប្រហាក់ប្រហែលតែគ្នាចែកបាល់អីបញ្ចប់ទីអីហ្នឹងគឺប្រហាក់ប្រហែលគ្នាលបឿនដូចគ្នានឹងពីរហ្នឹងយើងនៅមួយទៀតបាទ king របស់យើងនេះគឺ king បញ្ជូនបាល់រៀងខុសពីគេបន្តិចហើយមកលើកនេះគឺមានការតមួយគឺ add crossing អញ្ចឹង add crossing មានថា cross ball ដល់ក្បាលចាំតយោទៅបាទអ្នកចាំតែតអីនឹងធៀមបាទចាំតតែទៅហើយលេងស្ដាំបានអញ្ចឹងបងប្អូនត្រូវការអ្នក cross ball ដែលច្បាស់ច្បាស់ដល់ក្បាលប្រយុទ្ធយើងណាស្លាប់ស្ដាំទៀតហ្នឹងហើយ David Beckham មកការថ្មីមិនដែលចេញយើងមើល flash kicking តាន់ up ផងម៉ែអើយ call អីនឹងតាន់ up ផងក៏ប៉ណ្ណឹងបាត់អីមុំ up ទៀតតាត់កោងដោយភ្យុះសង្ឃរាអញ្ចឹងស្លាប់ស្ដាំតបជើងឆ្វេងមកវ៉ាវម៉ៃជីហ្មងបើសិនជាបងប្អូនត្រូវការអីតែបើមើលជើងគាត់លេងជើងស្ដាំណាអញ្ចឹងលេងជើងស្ដាំបើឲ្យតបទីពិបាកតិចព្រោះលេងខាងស្ដាំតបជើងស្ដាំរៀងពិបាកតែបើឲ្យគាត់ក្រោះបាល់អេម៉ាស្ដាំនឹងក្រោះមកដល់ក្បាលហ្មងបងប្អូនទាំងអស់គ្នាវ៉ាវអញ្ចឹង David Beckham បងប្អូននៅស្រឡាញ់មកហើយហើយខ្ញុំអើយស្រឡាញ់និយាយពីស្រឡាញ់ឯងបងប្អូនអើយតែមកច្រើនពេកអត់មានអីបាល់គេច្រើនមែនទេហ្មងអញ្ចឹង eFootball របស់យើងចេញច្រើនអញ្ចឹងសង្ស័យវាឡើង25វាធ្វើអាកាសអញ្ចឹងអន់អស់អីខ្ញុំយំហ្មងស្ដាយហើយមិនមែនអត់ធ្លាប់ទេរាល់ឆ្នាំគឺអញ្ចឹងឯងកាតល្អអញ្ចឹងតែឡើងឆ្នាំថ្មីគឺទៅវិញបាត់ហើយអេវ៉ាំងហ្មងលេងអត់ល្អទេអរគុណច្រើនវីដេអូនេះរៀងវែងដោយសារប្រអប់យើង2ហើយសិតតែខ្លឹមជួបគ្នាវីដេអូក្រោយមានប៉ុណ្្នឹងឯងបាយបាយ